ីវិតគ្រប់គ្នាសុទ្ធតែមានធូរគូកើតស្លាប់ក្មេងចាស់សោកទុក្ខបានហើយបានបង់មកហើយទៅជួបហើយប្រាត់សរសើរនន្ទាលៈបើយើងចេះសម្លឹងមើលរបស់ពីរឲ្យឃើញតែមួយបានគឺអនិច្ចតាធម៌ដូច្នេះយើងនឹងបានឆ្ងាយអំពីសេចក្តីទុក្ខបើយើងមានសតិបញ្ញារឹងមាំជីវិតរមែងលូតលាស់ស្រស់ល្អព្រោះសតិក្នុងគ្រប់កុសលធម៌គឺជាឫសគល់នៃជីវិតមិនចាំបាច់អ្នកដតីណាមកយល់ចិត្តយើងឡើយឲ្យតែយើងស្គាល់ចិត្តខ្លួនឯងជាចិត្តបរមត្ថតាមពិតគឺសុខហើយកុំភ្លេចថាលោកនេះគឺដូច្នោះឯងបើជីវិតយើងស្ដុកចង្អៀតប្រកាន់ទាស់ជាមួយនឹងអ្នកមានកិលេសផងគ្នាគឺចិត្តយើងមិនបានស្រឡះឡើយយើងត្រូវជឿជាក់លើបុណ្យដ៏មានគុណរៀបចំជីវិតយើងបានប៉ុណ្ណាយើងសុខចិត្តប៉ុណ្ណឹងដូច្នេះចិត្តយើងនឹងស្រឡះដល់ទេវលោកព្រហ្មលោកពោះទៅរកអមតៈធម៌ព្រោះអស់សេចក្តីប្រកាន់ទុក្ខសច្ចៈធម្មជាតិដែលយើងត្រូវរៀនដឹងចាប់តាំងអំពីការកំណត់ដឹងនាមរូបរហូតមកត្រូវលះអត្តានុទិដ្ឋិមិនមែនយើងជាតួទុក្ខទេកាលណាកំណត់ដឹងទុក្ខមានសតិរក្សាចិត្តរឿយរឿយយើងនឹងដឹងច្បាស់ថាទុក្ខសច្ចៈគ្រាន់តែជាមេរៀនថ្នាក់បរិញ្ញាប៉ុណ្ណោះគឺមិនមែនសម្រាប់ឲ្យយើងច្របូកច្របល់ថាជាយើងឬជារបស់យើងនោះឡើយនេះជាសមត្ថភាពរបស់មនុស្សដែលមិនលិចចុះក្នុងកងទុក្ខកុំឲ្យខ្លាគឺតណ្ហាវាមកស៊ីអស់នូវគុណតម្លៃនៃភាពជាមនុស្សរបស់យើងឡើយបើយើងវង្វេងស្រឡាញ់ទៅលើអ្វីណាយើងរមែងកាត់សពកាត់ទុក្ខងាយៗអំពីអ្វីនោះអ្វីណាដែលយើងប្រកាន់មាំហើយអ្វីនោះមិនមានទោសដល់យើងមិនមានឡើយការមិនចាប់ប្រកាន់គឺជាទីពឹងមិនមានទីពឹងអ្វីដតៃទៀតទេកុំជ្រើសរើសយកសេចក្តីសុខត្រឹមតែមួយគ្រាមួយគ្រាដោយបោះបង់ចោលបរមសុខដែលជាទីពឹងនោះកុំវង្វេងកាន់យកសេចក្តីស្រឡាញ់ហួងហែងហើយបោះចោលប្រយោជន៍ដ៏ធំគឺនិរោធសច្ចព្រោះថាសុខមួយគ្រាមួយគ្រាដោយការស្រឡាញ់ហួងហែងមិនរួចផុតអំពីសេចក្តីឈឺចិត្តស្អិតទ្រូងនិងវត្តដុកឡើយដំណោះស្រាយក្នុងជីវិតប្រព្រឹត្តទៅដើម្បីត្រជាក់ចិត្តសុខស្ងប់ជាមួយទានសិលភាវនាគឺជាដំណោះស្រាយឆ្លាតកុំគិតថាខ្លួនឯងពូកែឲ្យសោះកាលណាបើដំណោះស្រាយប្រព្រឹត្តទៅដោយការបៀតបៀនដោយការឆ្លោះប្រកែកសម្លាប់ព្រោះការវង្វេងទើបសាងទុកឲ្យខ្លួនឯងនិងឲ្យអ្នកដទៃ